សូមជូនរឿងនភាលីភាគទី1វាចាទុនសាយបុប្ផាឆាតងអណ្ដាតតាមខ្សែទឹកបណ្ដោយជីវិតតាមប្រេងវាសនារសាត់ដល់ទីណាតាមព្រំលិខិតឆាកជីវិតមិនមែនជាការរៀបចំដោយឆាកលខោននោះទេគ្មាននរណាអាចកំណត់បានថាចង់បញ្ចប់ជីវិតមួយនេះនឹងក្លាយទៅជាយ៉ាងណាសម្រាប់ជីវិតយើងមានពេលវេលាតែមួយថ្ងៃប៉ុណ្ណោះគឺថ្ងៃនេះបើយើងប្រើពេលវេលាថ្ងៃនេះឲ្យអស់ដោយអត់តម្លៃថ្ងៃស្អែកប្រកាសជាគ្មានសម្រាប់យើងឡើយការសម្រេចចិត្តថ្ងៃនេះគឺជាការបញ្ចប់ពេលវេលាថ្ងៃស្អែកព្រោះពេលវេលាថ្ងៃនេះប្រៀបដូចខ្សែទឹកហូរដែលមិនអាចវិលត្រឡប់បើថ្ងៃនោះខ្លាយជាថ្ងៃម្សិលមិញហើយគ្រប់យ៉ាងនឹងខ្លាយជាអតីតកាលហើយជីវិតអាចនៅសល់ត្រឹមតែការចងចាំប៉ុណ្ណោះម៉ៅសំណាងទុនសាយសង្ខេបរឿងភាគ1មេជាអ្នកនេសាទរស់នៅលើកោះរុងសន្លឹមតែគេមានចិត្តធំថ្លើមធំដូចឈ្មោះរបស់គេមេហ៊ានប្រឆាំងជាមួយលោកសាក់វងសាប្រធានធនាគារដែលមានទាំងទ្រព្យមានទាំងខ្នងបង្អែកដោយសារលោកវងសារកគ្រប់វិធីដេញពួកអ្នកនេសាទឲ្យចេញពីទីកន្លែងដែលគេធ្លាប់រស់នៅព្រោះលោកវងសាចង់បានដីកោះសាងសង់កាស៊ីណូមេធ្លាប់ពេញចិត្តចន្ទ្រាក្មួយស្រីលោកវងសាពេលដែលមេជួយសង្គ្រោះជីវិតចន្ទ្រាពីក្នុងសមុទ្រប៉ុន្តែជាស្នេហាផ្លេចបន្ទោឃើញភ្លាមស្រឡាញ់ផ្លែតសម្បីតែមេក៏មិនស្គាល់ពីបេះដូងខ្លួនឯងច្បាស់ផងឪពុកចន្ទ្រាឈ្មោះយុសេរីជាមេគួយធំនៅកំពង់សោមចំណែកបងប្រុសរបស់ចន្ទ្រាឈ្មោះពិភពជាសាក់បីនាវាចរចន្ទ្រាក៏ស្រឡាញ់មេឃព្រោះតែចរិតកូនប្រុសអង្អាចក្លាហានរបស់មេឃនាងមិនបានគិតពីវណ្ណៈក្រីក្ររបស់មេឃទេចន្ទ្រាណែនាំប្អូនស្រីជាដូនមួយរបស់នាងឈ្មោះសូរិយាដែលជាកូនស្រីតែមួយរបស់លោកវង្សាឲ្យមេឃបានស្គាល់ពេលដឹងថាចន្ទ្រានិងសូរិយាជាសាច់ញាតិនឹងគ្នាមេឃទើសទាល់ណាស់ប៉ុន្តែគេត្រូវធ្វើតាមគម្រោងការដែលគេរៀបចំគឺចាប់ខ្លួនសូរិយាយកទៅលាក់ទុកនៅលើកោះដើម្បីដាក់លក្ខខណ្ឌជាមួយលោកវងសាកុំឲ្យដណ្ដើមយកដីពីអ្នកនេសាទហើយធ្វើបាបពួកអ្នកនេសាទទៀតទីបំផុតឆ្លងកាត់អនុសាវរីយ៍ជាច្រើននៅលើកោះបែរជាធ្វើឲ្យមេឃនិងសូរិយាពេញចិត្តគ្នាទៅវិញទៅមកដោយមិនដឹងខ្លួនទៅវិញពិភពស្រឡាញ់សូរិយាចង់រៀបការជាមួយប្អូនស្រីជាដូនមួយដែលគេធ្លាប់មើលថែតាំងពីតូចដល់ធំចំណែកចន្ទ្រាក៏មានគូដណ្ដឹងឈ្មោះសុក្រធ្យាជាអធិការប៉ូលីសរួចហើយនៅតែថ្ងៃរៀបការប៉ុណ្ណោះលោកវង្សានិងលោកសេរីសັບតែស្អប់ហើយមិនពេញចិត្តមេឃប្រយល់ថាមេឃមិនស័កសមធ្វើជាកូនប្រសាររបស់ពួកលោកទេប៉ុន្តែចន្ទ្រានិងសូរិយាបែរជាមានចិត្តស្មោះស្ម័គ្រលើកំឡោះមេឃដូចគ្នាធ្វើឲ្យស្នេហាអ្នកទាំងបីពោពេញដោយឧបសគ្គចម្រុងចម្រាស់ពិបាកនឹងរកដំណោះស្រាយដំបងបេះដូងមេឃស្រពេចស្រពិលណាស់មិនដឹងចិត្តខ្លួនឯងឲ្យប្រកាសស្រឡាញ់សូរិយាតែអាណិតចន្ទ្រាធ្វើឲ្យមេឃបែងចែកមិនដាច់ពីពាក្យថាអាណិតនិងស្រឡាញ់ពិភពនិងសុក្រធ្យារួមគំនិតគ្នាធ្វើឲ្យចន្ទ្រាដឹងការពិតថាមេឃកំពុងស្រឡាញ់សូរិយាជាមនុស្សជើងមួយជាន់ទុកពីរធ្វើឲ្យចន្ទ្រាឈឺចាប់ខ្លាំងយល់ច្រឡំថាសូរិយាជាគូប្រជែងស្នេហាជន់ឈ្លីសម្ព័ន្ធភាពបងប្អូន
ចន្ទ្រាសម្រេចចិត្តរៀបការជាមួយសុគតិយាចំណែកសូរិយាមិនអាចទទួលក្តីសុខលើការឈឺចាប់របស់បងប្អូននាងសុខចិត្តរៀបការជាមួយពិភពដើម្បីបំពេញចិត្តក្រុមគ្រួសារនិងបញ្ចប់រឿងរ៉ាវទំនាស់គ្រប់យ៉ាងដល់ថ្ងៃរៀបការសូរិយានិងពិភពកូនក្រមុំត្រូវបានខ្លួនព្រោះតែមេចាំយកតែគ្មាននរណាម្នាក់អាចគេចវេះពីបេះដូងខ្លួនឯងព្រោះមេបានដឹងច្បាស់ក្នុងពេលនោះថាគេស្រឡាញ់សូរិយាតែម្នាក់គាត់មិនមែនជាបេះដូងស្ទាក់ស្ទើរទេមេនិងសូរិយាបានសាងស្នេហ៍បរិសុទ្ធមួយដែលត្រីជាមួយគ្នានៅលើទូកកំសាន្តរបស់មេរួចនាងកញ្ចក់ចេញពីមេទៅបន្សល់ទុកតែក្តីអាឡោះអាល័យឲ្យមេរស់នៅឯកានិងឈឺផ្សាដួងចិត្តព្រោះតែសូរិយាមិនអាចបំផ្លាញទឹកចិត្តពិភពបងប្រុសដ៏ល្អហើយក៏មិនអាចបំផ្លាញបេះដូងមេបរោះដែលនាងស្រឡាញ់មេរស់នៅក្នុងឈ្មោះជាកូនកំព្រាដែលពុំមានជាពូបង្កើតយកមកចិញ្ចឹមហើយក៏មានជីវិតជាអ្នកនេសាទក្រីក្រម្នាក់ប៉ុន្តែការពិតឪពុកបង្កើតរបស់មេឈ្មោះណារ៉ាត់ជាប្រមុខក្រុមអ្នកលេងសង្គមងងឹតមុនពេលស្លាប់នៅវត្តបានទុកមរតកយ៉ាងច្រើនឲ្យមេប៉ុន្តែមេមិនបានរំភើបចិត្តជាមួយទ្រព្យសម្បត្តិទាំងអស់នោះទេមេបានបែងចែកទ្រព្យជួយអ្នកក្រីក្រហើយមុខរបររកស៊ីប្រគល់ឲ្យពូម៉ាន់គ្រប់គ្រងចំណែករូបគេវិញបានចាក់ចេញពីកោះមករងចាំសូរិយានៅកន្លែងអនុស្សាវរីយ៍របស់ពួកគេដោយក្តីសង្ឃឹមនិងជឿជាក់ថាសូរិយាមិនយើត្រាចោលផ្ទៃមេរហូតឡើយសង្ខេបរឿងភាគ2សូរិយាបានចាក់ចេញទៅដោយទុកតែសម្បត្តិមួយច្បាប់ឲ្យមេដែលមានអត្តន័យថានាងមិនត្រូវការចិញ្ចៀនពេជ្រសម្រាប់ថ្ងៃមង្គលការរបស់នាងទេនាងប្រាថ្នាត្រឹមចិញ្ចៀនផ្កាស្មៅដែលបំពាក់ឲ្យនាងដោយដៃបរោះដែលមានចិត្តស្មោះម្នាក់មិនមែនជាបរោះដែលមានបេះដូងស្រពេចស្រពិលឡើយនាងនឹងត្រឡប់មកទទួលចិញ្ចៀនផ្កាស្មៅពីមេឃនៅថ្ងៃណាមួយដែលមេឃអាចបញ្ជាក់ឲ្យនាងឃើញថាមេឃមានចិត្តស្មោះមួយនឹងមួយពិតប្រាកដមែនមេឃបោះបង់ជីវិតប្រើកម្លាំងបាយដោះស្រាយបញ្ហាហើយខិតខំរៀនសូត្ររៀនតន្ត្រីដើម្បីឲ្យខ្លួនគេក្លាយជាមនុស្សដែលស័ក្តិសមជាមួយសូរិយាព្រោះតែគ្រូសានាងជាគ្រូសាអភិជនមេរងចាំសូរិយា3ឆ្នាំហើយនៅតែមិនបានដំណឹងអ្វីសោះថ្ងៃមួយមេបានជួយនារីម្នាក់ទៅរត់កិច្ចពីពិធីមង្គលការព្រោះតែត្រូវឪពុកម្ដាយបង្ខំឲ្យនាងមិនបានស្រឡាញ់អាចារ្យដែលជាអនាគតស្វាមីនាងឈ្មោះម៉ាលីកាមាលិកាបានមករស់នៅគៀកស្និទ្ធជាមួយមេឃធ្វើឲ្យមេឃពិបាកនិងទប់ចិត្តខ្លាំងណាស់ដោយសារមាលិកាមានចរិតរឹកពារូបរាងចំណង់ចំណុចចិត្តដោយសូរិយាគ្រប់យ៉ាងខុសតែត្រង់មុខពួកនាងមិនដូចគ្នាប៉ុណ្ណោះដើម្បីសូរិយាព្រមត្រឡប់មកផ្ទះវិញដោយគ្មានការទើសទាល់ពិភពយល់ព្រមរៀបការជាមួយសាគូរ៉ាដែលជាកូនស្រីលោកសរិនមិត្តសម្លាញ់របស់ឪពុកគេក្នុងគូបំណងរៀបការតែឈ្មោះឲ្យតែសូរិយាត្រឡប់មកផ្ទះវិញពេលណាពិភពនឹងលែងលះជាមួយសាគូរ៉ាភ្លាមដោយសារតែពិភពមិនអាចបំភ្លេចសូរិយាបានទោះបីបុករស់ដែលសូរិយាជ្រើសរើសមិនមែនជារូបគេក៏ដោយប៉ុន្តែសាគូរ៉ាជាកំណាន់ចិត្តរបស់អាចារ្យគូដណ្ដឹងរបស់មលិកានាងមិនព្រមរៀបការជាមួយពិភពទេថ្ងៃកំណត់រៀបការបានមកដល់លោកសរិនក៏សម្រេចចិត្តយកសានិនដែលជាកូនស្រីរបស់លោកជាមួយនារីបំរើឈ្មោះណានូមករៀបការជាមួយពិភពចំនួនសាគូរ៉ាពិភពយល់ច្រឡំថាសេនិនជានារីបំរើរបស់លោកសេរិន
ព្រោះពេលណានោះម្ដាយរបស់សនិនស្លាប់ទៅសនិនរស់នៅជាមួយគ្រូសាលោកសរិនមិនខុសពីអ្នកបម្រើឡើយពិភពមានពាក្យសម្ដីវាតម្លៃប្រមាថនិនធ្វើឲ្យមានការឈឺចាប់យ៉ាងខ្លាំងនិនបានសន្យាថាពេលសូរិយាត្រឡប់មកផ្ទះវិញនាងលែងលះតាមបំណងរបស់ពិភពភ្លាមការពិតមកលើការគឺជាសូរិយានាងជួបគ្រោះថ្នាក់ចរាចរណ៍មានរបួសលើមុខដោយសារអំបែងកញ្ចក់ឡានទើបត្រូវព្យាបាលកែសម្ផស្សប្រែជាមុខមាត់ផ្សេងមិនដូចតាមទីបំផុតមេឃបានយកឈ្នះលើការសាករបងរបស់សូរិយារហូតដល់អាចធ្វើសូរិយាមើលទទួលយកចិញ្ចៀនផ្កាស្មៅពីដៃរបស់គេទាល់តែបានចំណែកសានីនបានលែងលះនិងចាក់ចេញពីពិភពហើយរស័ព្ទដូចចកម្នាក់ឯងធ្វើឲ្យពិភពមានវប្បនិសារីព្រោះតែគេធ្លាប់យល់ខុសលើនីនសានីនបានជួបមេឃហើយបានក្លាយជាប្អូនធម៌របស់មេឃអំពើល្អរបស់មេឃធ្វើឲ្យអ្នកមានចិត្តជាប់ចំពាក់ទៅលើមេឃប៉ុន្តែជាក្តីស្រឡាញ់ដែលលាក់បង្កប់ទុកក្នុងចិត្តព្រោះមេឃនិងសូរិយាចិត្តដល់ថ្ងៃរៀបការរស់នៅយ៉ាងមានសុភមង្គលហើយកំនួយចិត្តខ្សែទឹកកំពុងហូរត្របាញ់ទៅមុខដោយមណៃវិលត្រឡប់ចំនួនរាត្រីបក់ផាត់រញច្រានចោកំសត់ឲ្យអណ្ដែតត្រសាតអន្តគោលដៅសេនីនអង្គុយសំយងជើងលើស្ពានមាត់កំពង់ទឹកស្ដាប់សំឡេងខ្លុយថ្នមស្នែរបស់មេឃដែលលាន់ឮល្វើយល្វើយចេញពីទូកំសាន្តមេឃកំពុងផ្លុំខ្លុយបំពេសូរិយាចំណែកនីនកំពុងអង្គុយស្ដាប់នៅមាត់កំពង់កន្លែងមួយទឹកទាំងអារម្មណ៍ស្រងេះស្រងោចរកថាមិនត្រូវទឹកភ្នែកតូចតន់រំលេធ្លាក់ជក់ថ្ពាល់នាងដឹងថាខ្លួននាងខុសដែលនាងលាក់ទុករូបមេឃនៅក្នុងបេះដូងនាងមិនគួរក្បត់ទំនុកចិត្តរបស់សូរិយាដែលមានចំពោះនាងមេឃនិងសូរិយាជាគូគ្រងដ៏ស័ក្តិសមគេទាំងពីរមានទឹកចិត្តល្អចំពោះនាងណាស់ឆោមល្អលូកដៃក្បងចោកដែលកំពុងដាតមកក្បែរជើងពេលដែលនាងលាដៃចោកក៏អណ្ដែតតាមខ្សែទឹកជាបន្តទោះបីនាងនៅក្មេងតែឆ្លងកាត់ទុកលំបាកច្រើនធ្វើឲ្យនាងក្រមុំចាស់ចិត្តចាស់កំណត់មុនអាយុនាងមិនអាចក្តាប់ដៃក្តាប់ទុកកំហុសមួយនេះក្នុងចិត្តបានទេនាងត្រូវតលាដៃដោះលែងកំហុសរបស់នាងអណ្ដែតតាមខ្សែទឹកទៅចុះលួយស្រឡាញ់មេឃគឺជាកំហុសតែកាត់ចិត្តពីមេឃពេលនៅជូបនៅឃើញមេឃគ្រប់ពេលនាងមិនអាចកាត់ចិត្តបានឡើយជម្រើសល្អសម្រាប់ស្រីទុយកំសត់មានតែមួយប៉ុណ្ណោះគឺចាក់ចេញឲ្យឆ្ងាយពីមេឃទើបនាងមិនមានអារម្មណ៍ថាខុសចំពោះសូរិយាឆោមល្អក្រវាសដៃជូតទឹកភ្នែកពង្រឹងចិត្តខ្លួនឯងតែមេឃពិតជាធំធេងណាស់ប៉ុន្តែគ្មានសល់កន្លែងដ៏តូចមួយសម្រាប់នាងជ្រកកោនទេនាងបានត្រឹមតែជាផ្កាមួយទងជ្រុះចាក់មេឃអណ្ដែតតាមខ្សែទឹកហើយអាចនឹងទៅនៅទីណាមួយដែលស័ក្តិសមជាមួយនឹងស្រីអភ័ព្វដូចជានាងព្រឹកព្រលឹមនៅថ្ងៃថ្មីព្រះសូរចាំងចែងរស្មីបំភ្លឺផ្ទៃមេឃឲ្យចាក់ផុតពីភាពងងឹតព្រៀបបីដូចបេះដូងរបស់មេឃដែលកំពុងភ្លឺត្រចះដោយរស្មីសូរិយាអែបអង្គមិនឃ្លានឃ្លាមេឃកាន់ដៃស្រស់សូរិយាជាប់បណ្ដើរគ្នាឡើងពីទូកំសាន្តដើរតម្រង់មកផ្ទះឈើតូចឃើញសេនីនកំពុងស្រោចដំណាំនៅជុំវិញផ្ទះស្រស់សូរិយារត់មកចាប់ដៃនិនញញឹមស្រស់អេនិនស្រោចដំណាំប៉ុណ្ណឹងបានហើយទៅផ្លាស់ខោទៅថ្ងៃនេះចេញក្រៅជាមួយផងពួកបងចង់ឲ្យនិនជ្រើសរើសផ្ទះមួយណាតែនិនចង់បើកហាងបង
មេទិញទុកឲ្យនិនហើយបងក៏ចង់នាំនិនទៅកាត់សម្លៀកបំពាក់ថ្មីសម្រាប់ចូលរួមមង្គលការបងដែរណាទឹកចិត្តដ៏ល្អរបស់សូរិយានិងមេរិតតែធ្វើឲ្យនិនមានអារម្មណ៍ថាខុសលើសដើមស្រីតូចខំញញឹមលក្ខភាពសោកសៅមិនអីទេបងយ៉ារឿងផ្ទះបើហាងមិនបាច់ប្រញាប់ទេចាំខ្ញុំរៀនចាំសិនតើចំណែកសម្លៀកបំពាក់ខ្ញុំកាន់ខ្លួនឯងព្រោះចង់សាកល្បងផងមេជាងរបស់ខ្ញុំជាអ្នកជួយជ្រើសរើសបងតំពីគួរតែត្រឡប់ទៅកំពង់សោមត្រៀមរៀបចំពិធីមង្គលការរបស់បងវិញណាហើយតាមចិត្តនិនចុះអីចឹងបងទៅវិញហើយចាំចិត្តដល់ថ្ងៃបងរៀបការបងឲ្យពូសូហ្វូឡានមកទទួលនិនត្រូវទៅផ្ទះបងមុនមួយអាទិត្យទៅបានចាស់បងយ៉ាសូមឲ្យពួកបងធ្វើដំណើរបានសុខសប្បាយតាមផ្លូវមេផ្ទះក្បាលនិនតិចតិចញញឹមស្រានិនសម្រាកនៅផ្ទះមេជាងតែម្ដងតើកុំឲ្យពិបាកធ្វើដំណើរចុះឡើងផ្ទះនេះចាក់សោក៏បានចាំបងជួលពូមន់នៅជាប់ដីយើងនេះឲ្យគាត់ជួយស្រោចដំណាំចាស់អញ្ចឹងក៏ស្រួលដែរបងព្រោះពេលខ្ញុំបើកហាងក៏អត់មានពេលមកផ្ទះទៀតដែរមេឃនិងសូរិយាមិនអាចដឹងទេថានិនកំពុងគិតអ្វីអ្នកទាំងពីរនៅគ្នាត្រឡប់ទៅកំពង់សោមវិញថ្ងៃនេះតែម្ដងសិនិនឈរមើលមេឃបើកឡានចេញទៅដោយក្តីអឡោះអាល័យឈមល្អចង់សម្លឹងមើលគេជាលើកចុងក្រោយនិងសំជួនពរពីចម្ងាយឲ្យគេមានក្តីសុខគ្រប់ពេលវេលាជាមួយនារីដែលគេស្រឡាញ់ពិភពបានបញ្ចប់បេសកកម្មត្រឡប់មកផ្ទះវិញហើយគ្រួសារលោកសេរីនិងលោកវង្សារីករាយណាស់នៅតែមួយអាទិត្យទៀតដល់ថ្ងៃមង្គលការមេឃនិងសូរិយាហើយគ្រប់យ៉ាងរៀបចំរួចរាល់ទាំងអស់សូរិយាបានប្រាប់គ្រួសារលោកសេរីរឿងមេឃទទួលនិនជាប្អូនធម៌និងរឿងដែលនិនកុហកដើម្បីលែងលះជាមួយពិភពតាមពាក្យសន្យាមិនបានរត់តាមមនុស្សប្រុសឯណាទេធ្វើឲ្យលោកសេរីនិងលោកស្រីចន្ទធីហូសចិត្តគុណភពអើយគុណភពធ្វើអ្វីមិនឲ្យឪពុកម្ដាយដឹងផងទេម៉ាក់ខំតែខឹងសិនិនក្មេងនេះគួរឲ្យអាណិតណាស់អីចឹងបានជាពេលប៉ាម៉ាក់ប្រាប់រឿងនិនរត់តាមប្រុសផ្សេងលោកស្រីម៉ាឌីប្រាប់ម៉ាក់ថានិនជាកូនលោកសរិនជាមួយស្រីបំរើរបស់គាត់ឈ្មោះណានូមិនមែនកូនគាត់ទេគាត់ថានិនជារត់ថោដោយម្ដាយតាមមើលតើនិនពិបាករស់នៅជាមួយលោកស្រីម៉ាឌីខ្លាំងណាស់ទើបមិនត្រឡប់ទៅផ្ទះនោះវិញពិភពមិននិយាយអ្វីមួយម៉ាត់ទេប៉ុន្តែក្នុងចិត្តដូចជារសាប់រសល់យ៉ាងម៉េចមិនដឹងនៅពេលដឹងថានិនជាកូនដែរមិនបានទទួលក្តីស្រឡាញ់ជាចំណែកលឹះនៅក្នុងគ្រួសារលោកសេរិនរូបភាពដូចស្នេហ៍បំរើដែលគេបានជួបហើយគេក៏ម្នាក់ដែរដែលចូលរួមធ្វើបាបស្រីកំសត់ម្នាក់នេះកំឡោះសង្ហាដកដង្ហើមធំណាស់ហើយចុះមិនចាំបាច់ឲ្យពូសូហ្វូទៅទទួលនិនទេខ្ញុំត្រូវឡើងទៅប្រជុំនៅភ្នំពេញស្អែកនេះណាចាំខ្ញុំទៅទទួលនិនខ្លួនឯងយ៉ាយ៉ាញញឹមស្រស់ល្អណាស់បើបងភពមិនបានស្រឡាញ់និនក៏ទុកនាងជាប្អូនស្រីដូចខ្ញុំតែអាណិតនិនព្រោះនាងគ្មាននរណាជាទីពឹងទេខ្ញុំធ្លាប់បបួលនិនមកនៅជាមួយតែនាងមិនចង់ឲ្យបងភពរំខានចិត្តដោយសារនាងទើបមិនព្រមមកមិនអីទេចាំបងទៅដោះស្រាយជាមួយនិនលោកស្រីចន្ទធីវិចារទាំងរីរាយប្រាប់និនតែគុណភពថាមិនឲ្យជាមួយម៉ាក់ក៏បានដែរម៉ាក់ទទួលនិនធ្វើជាកូននិនចាំភពញញឹមស្រាលបាទម៉ាក់មេឃនិងសូរិយាងាកមើលមុខគ្នាញញឹមស្រស់បើនិនព្រមមិនឲ្យជុំគ្នាជារឿងល្អណាស់
ព្រោះមេឃបារម្ភមិនចង់ឲ្យនីនរស់នៅម្នាក់ឯងទេមនុស្សដែលនីនទៅទាល់គឺពិភពបើគេព្រមទៅនិយាយសម្រួលជាមួយនីនហើយនីនអាចនឹងយល់ព្រមក្នុងឯកស្ថាននាវាចរសែនសង្ហាពិភពកំពុងបើកឡានតាមច្រកផ្លូវចូលទៅផ្ទះរបស់មេឃកំឡោះសង្ហាទៅតែចេញពីកន្លែងប្រជុំត្បិតនេះម៉ោង5ល្ងាចទៅហើយគេប្រហែលត្រូវសម្រាកនៅភ្នំពេញតែកំពុងសោមវិញមិនទាន់ទេប្រភពមិនចូលចិត្តបើឡានយប់មកដល់មុខផ្ទះមេឃើញពុកម៉ន់អ្នកនៅផ្ទះជិតខាងកំពុងស្រោចដំណាំអ្នករូបស្អាតបើឡានចូលទៅឈប់នៅទីធ្លាក្នុងរបងរួចចុះពីឡានដែលចូលទៅសំពះពុកម៉ន់ទាំងទឹកមុខងឿងឆ្ងល់ប្រឃើញទ្វារផ្ទះចាក់សោជំរាបសួរពូនិនតណាមិនបានជាចាក់សោផ្ទះពុកម៉ន់សំពះតបវិញបានជំរាបសួរខ្ញុំបានដឹងថាក្មួយនិនតណាទេតែនាងផ្ញើសម្បត្តិទុកឲ្យក្មួយមេឃដែរក្មួយមេឃជួលខ្ញុំឲ្យជួយស្រោចដំណាំនៅទីនេះចំណែកក្មួយនិនចាញ់ទៅក្រោយក្មួយមេឃមួយថ្ងៃឃើញយកកបោកកអៅទៅដែរលោកជាបងប្អូនក្មួយមេឃមែនទេចាំមួយផ្លែខ្ញុំទៅយកសម្បត្តិនិនមកជូនពុំមានរត់ទៅផ្ទះរបស់គាត់យកសម្បត្តិនិនមកប្រគល់ឲ្យពិភពសម្បត្តិនេះនាងទុកឲ្យមេឃប៉ុន្តែភពត្រូវតែបើកមើលប្រុសចង់ដឹងថានិនទៅណាភពអានសម្បត្តិនិនទាំងចិនក្តុកក្តួលប្រុសពាក្យសម្ដីរបស់និនកំពុងចាក់ចំបេះដូងរបស់អ្នកឲ្យមានរបួសដោយមិនដឹងខ្លួនជូនចំពោះបងប្រុសនិងបងស្រីជាទីគោរពនិនសំទោសបងទាំងពីរប្រុសខ្ញុំចាក់ចេញទៅដោយមិនបានជំរាបលាដោយផ្ទាល់ខ្ញុំអរគុណបងទាំងពីរខ្លាំងណាស់ដែលស្រឡាញ់អាណិតខ្ញុំដោយសាច់ញាតិប៉ុន្តែខ្ញុំមិនហ៊ានទៅចូលរួមពិធីមង្គលការបងទាំងពីរទេខ្ញុំពិតជាមិនដឹងថាប្រជុំមុខជាមួយលោកភពយ៉ាងម៉េចនៅមានបាម៉ាក់របស់គាត់ទៀតជាពិសេសគឺខ្ញុំមិនអាចប្រជុំមុខជាមួយខ្លួនឯងខ្ញុំមិនចង់ទៅឃើញពីកន្លែងដែលធ្វើឲ្យខ្ញុំឈឺទ្វេដងខ្ញុំធ្លាប់សង្ឃឹមថាអាចទទួលបានគ្រួសារមួយដ៏កក់ក្ដៅប៉ុន្តែអ្វីដែលខ្ញុំបានទទួលមិនមែនជាភាពកក់ក្ដៅទេគឺជាភ្លើងក្ដៅដែលដុតកំទេចបេះដូងរបស់ខ្ញុំឲ្យគ្មានសេសសល់ចំណែកតូចមួយដើម្បីរស់ខ្ញុំចង់ផ្ដើមជីវិតថ្មីបំភ្លេចការឈឺចាប់គ្រប់យ៉ាងនៅទីនោះបើខ្ញុំនៅទទួលគុណបំណាច់ពីពួកបងប្រៀបដូចជាខ្ញុំនៅទទួលការឈឺចាប់ជារៀងរហូតទោះយ៉ាងណាក៏ពួកបងនិងលោកភពជាសាច់ញាតិនឹងគ្នាខ្ញុំសូមលាបងបងពីចម្ងាយខ្ញុំសូមបណ្ដាជីវិតតាមខ្សែទឹកស្វែងរកគោលដៅមួយដើម្បីរស់ដោយខ្លួនឯងសូមបងទាំងពីរកុំបារម្ភអីខ្ញុំរៀនដេកចាប់ហើយខ្ញុំអាចជួយខ្លួនឯងបានសូមឲ្យបងទាំងពីរជួបតែសេចក្តីសុខនិងមានសុភមង្គលអស់កាលជានិរន្តរ៍លាហើយពីប្អូនស្រីរបស់បងពីភពបាត់សម្បត្តិដាក់ក្នុងស្រោមវិញយឺតយឺតសំពះលាពុំមានរួចក៏ដាសម្ដៅឡានទាំងចំហៀនធ្ងន់ពាប់នាងច្រមក់នេះខ្លួនតូចតែចិត្តធំខ្លួនជាស្រីប្រាជីវិតអណាតតាមខ្សែទឹកស្មានថាងាយស្រួលណាស់រីនាងចង់យ៉ាងម៉េចចង់ធ្វើឲ្យអ្នកមានពពតិសារីអស់មួយជីវិតមែនទេភពបើឡានចេញទៅយ៉ាងលឿនទាំងទឹកមុខក្រៀមក្រំនិនចេញពីទីនេះយូរថ្ងៃហើយទោះចង់តាមរកក៏មិនដឹងទៅរកនៅឯណាដែរនរៈសង្ហាបើឡានត្រឡប់ទៅកំពង់សោមវិញទាំងយប់អារម្មណ៍ហោះហើរមិននៅជាប់ខ្លួនសម្បីតែខ្លួនគេក៏មិនយល់ចិត្តខ្លួនឯងដែរថាហេតុអ្វីក៏និនអាចធ្វើឲ្យគេមានអារម្មណ៍ថាខុសខ្លាំងយ៉ាងនេះមិនមែនតែពិភពម្នាក់ទេគ្រូសាលោកសេរីនិងវង្សាក៏អាណិតនិនគ្រប់គ្នាប៉ុន្តែក្នុងសម្បត្តិនិនបានបញ្ជាក់ច្បាស់លាស់ហើយ
ពីហេតុផលដែលនាងត្រូវចាកចេញទៅហេតុនេះទោះបីរកនាងឃើញក៏នាងមិនព្រមត្រឡប់មកវិញដែរស្លឹកឈើចាស់ទុំជ្រុះរុះក្រាលពេញដីស្លឹកឈើលាស់ថ្មីប្រកាត់កាយជំនួសវិញរដូវចាស់កន្លងហួសផុតទៅរដូវថ្មីក៏មកដល់ប៉ុន្តែពាក្យស្ដាយក្រោយនោះនឹងចាត់ពិភពគ្មានអ្វីអាចផ្លាស់ប្ដូរជំនួសវិញបានឡើយ7ខែកន្លងផុតទៅហើយគ្មាននរណាម្នាក់បានដំណឹងពីនិនទេពិភពជួយច្រត់ដៃនៅលើស្ពានឆ្នេរអូជាទៀងសម្លឹងមើលមេឃកំពុងហុចដៃទទួលយ៉ាយ៉ាចុះទៅជីកអូបងដោយទឹកមុខស្រស់ថ្លាពួកគេទៅលេងជាមួយពូម៉ាន់នៅលើកោះគូស្នេហ៍ដែលឆ្លងកាត់ការតស៊ូជាមួយគ្នាច្រើនរាប់មិនអស់ធ្វើជីវិតគូរបស់ពួកគេមានសភាពរឹងមាំប្រៀបដូចជាផ្ទាំងសិលាដែលមិនចុះចាញ់អ្វីងាយងាយជាស្នេហាដែលពោពេញនឹងការជឿជាក់ចំពោះគ្នាកំឡុងអ្វីក៏បំបែកមិនបានពិភពជូនមេឃនិងយ៉ាយ៉ាមកចំណត់ទូកហើយឈរសម្លឹងមើលភាពរីករាយរបស់នារីដែលអ្នកធ្លាប់ស្រឡាញ់អស់ពីបេះដូងពេលនេះយ៉ាបានសុខហើយនៅសល់តែអ្នកទេដែលល្មមដល់ពេលដែលចាញ់ពីអតីតកាលហើយរស់នៅជាមួយបច្ចុប្បន្នវិញម្ដងរាត្រីកាលបានកន្លងផុតទៅហើយអ្នកក៏គួរតែភ្ញាក់ពីការយល់សប្តិដើម្បីអនឡាញភ្ញាក់ពីការងប់ងល់ជាមួយអតីតកាលហើយស្វែងរកខ្លួនឯងឲ្យឃើញថាបច្ចុប្បន្នអ្នកត្រូវការអ្វីមិនមែនតែនាងម្នាក់ទេដែលមិនចង់នៅឃើញបារោះដែលនាងមិនអាចស្រឡាញ់ពិភពក៏ដូចគ្នានារីសង្ហាមិនចង់នៅឃើញយ៉ាយ៉ានៅគៀកបង្កាយរាល់ថ្ងៃបែបនេះទេព្រោះវាធ្វើឲ្យអ្នកពិបាកក្នុងការកាត់ចិត្តឲ្យតែដឹងថានាងបានត្រឡប់មកផ្ទះវិញរស់នៅជាមួយមនុស្សដែលនាងស្រឡាញ់យ៉ាងសុខសាន្តនោះអ្នកក៏បានស្ងប់ចិត្តហើយពិភពសម្រេចចិត្តផ្លាស់មកធ្វើការក្នុងក្រសួងវិញគឺត្រូវមកធ្វើការនៅភ្នំពេញមិនប្រចាំការតាមដែនសមុទ្រទៀតទេភពបានមករៀបចំផ្ទះផ្ទាល់ខ្លួនដែលគេសន្សំប្រាក់ខែទិញមិនមែនជាសម្បត្តិរួមរបស់ឪពុកម្ដាយទេគឺជាផ្ទះតូចល្មមមិនត្រឹមតែមានផ្ទៃដីធំទូលាយពាន់ជុំវិញដោយរបងក្បាច់ដីខាងក្រោយជីកជាស្រះធំតាមផ្កាឈូករីស្រះរហងហើយមានកញ្ចក់លំហែមួយនៅកណ្ដាលស្រះឈូកចំណែកនៅតាមរបងដាំដាំឫស្សីរំលេចពណ៌ខៀវខ្ចីខ្យល់បក់ម្ដងដើមឫស្សីសង្កៀនគ្នាលឺពីរោះរណ្ដំជាសូរតន្ត្រីធម្មជាតិបំពេអារម្មណ៍ឲ្យអណ្ដែតត្រសាតដោយពពកកណ្ដាវិហារនៅទីនេះមានអ្នកថែសួនម្នាក់ឈ្មោះសៅនិងនារីបម្រើម្នាក់សម្រាប់សម្អាតផ្ទះធ្វើម្ហូបឈ្មោះនងភពជាមនុស្សមិនចូលចិត្តមានមិត្តភក្តិទេពេលដើរលេងក៏ដើរជាមួយសូរិយានិងចន្ទ្រាឥឡូវពួកអ្នកមានគ្រូសាអស់ហើយធ្វើឲ្យភពមានអារម្មណ៍ថាឯកានណាស់ដល់មកចេញពីធ្វើការអ្នកកំឡោះក៏មកដល់ផ្ទះមិនចេះដើរហូរផ្ទះចូលកន្លែងរំជ្រៀងសប្បាយឯណាឡើយគឺជាកំឡោះត្រឹមត្រូវចាំតួហើយបើនិយាយពីដៃរហ័សចិត្តហ៊ានគឺចាញ់មេឃដាច់តែម្ដងបានជានៅក្បែរសូរិយាតាំងពីតូចដល់ធំមិនណែហ៊ានបង្ហាញអារម្មណ៍ឲ្យសូរិយាដឹងសម័យបន្តិចមិនដូចមេឃទេហ៊ានស្រឡាញ់ហ៊ានបាក់បេះដូងមាត់ត្រង់ចិត្តត្រង់ចំណែកភពវិញមាត់ផ្សេងចិត្តផ្សេងបែបនេះចាំតែខកចិត្តប៉ុណ្ណោះថ្ងៃនេះជាថ្ងៃអាទិត្យយប់ហើយពិភពផ្លាស់ខោអាវស៊ីវិលសំសង្ហាបើឡានចេញពីផ្ទះទាំងមិនដឹងថាចង់ទៅណាព្រោះគ្មានកន្លែងដែលត្រូវទៅស្រាប់តែមាណពសង្ហាបើឡានមកដល់ផ្ទះតូចរបស់មេឃដោយមិនដឹងខ្លួនទ្វារនៅតែចាក់សោដដាលភពក៏ដឹងដែរថានិនមិនបាននៅទីនេះទៀតទេ
ប៉ុន្តែភពចឹងលួងចឹងខ្លួនឯងក្រែងចៃដនបានជួបនីណទីនេះអ្វីដែលអ្នកចង់ធ្វើមុនគេបង្អស់នោះគឺនិយាយពាក្យថាសំទោសបើអ្វីដែលអ្នកបានធ្វើទៅហើយនោះអាចកំទេចបេះដូងរបស់នាងរហូតដល់គ្មានសល់បំណែកដើម្បីរស់សំទោសចំពោះភាពអាត្មានិយមរបស់អ្នកខណៈពេលនេះពិភពប្រកាសចិត្តថាអ្នកអាចធ្វើគ្រប់យ៉ាងដែលនីនចង់ឲ្យអ្នកធ្វើដើម្បីតែទទួលបានការអភ័យពីនីនប៉ុន្តែភពក៏ដឹងដែរថាហេតុអ្វីបានជាអ្នកចង់ឲ្យនីនអភ័យទោសឲ្យអ្នកខ្លាំងដល់ម្លឹងនិរៈសង្ហាមានអារម្មណ៍ធុញថប់មិនអាចនិយាយប្រាប់នរណាបានហើយក៏មិនចង់ត្រឡប់ទៅផ្ទះវិញទើបបើកឡានដំណងទៅផ្សារថ្មីចង់រកហាងទំនើបអង្គុយផឹកស្រាស្ដាប់ភ្លេងកំដរឲ្យត្រជាក់ចិត្តបន្តិចពិភពមកដល់ហាងរ៉ូម៉ែនភ្ញៀវប្រចាំនៅទីនេះភ្នាក់ងារចរានជាភ្ញៀវបរទេសព្រោះជាហាងលំដាប់ខ្ពស់សម្រាប់អភិជនទីនេះមានតន្ត្រីក៏លេងព្យ៉ាណូលេងវីយូឡុងកំដរភ្ញៀវអរិយាកាសស្រទន់ស្ងប់អារម្មណ៍អាចរំសាយទុកកង្វល់បានភពកំពុងរកកន្លែងចតឡាននៅជាប់ហាងរ៉ូម៉ែនគឺជាហាងដ៏ទំនើបមួយមានលក់សុទ្ធតែសម្ភារៈតម្លៃខ្ពស់សម្រាប់ជនបរទេសមានទឹកអប់គ្រឿងសម្អាងនាំចូលពីបារាំងលក់សម្លៀកបំពាក់សម្រាប់ចូលរួមកម្មវិធីលក់កាបូបស្បែកជើងសិតតែនាំចូលពីបរទេសពេលនេះម៉ោង7យប់ហើយនារីម្ចាស់ហាងកំពុងប្រាប់បុគ្គលិកនារីពីរនាក់ឲ្យរៀបចំបិទហាងសូហ្វឡានរបស់នាងបើកឡានចូលមកចតមុខហាងរួចរត់មកទទួលកន្ត្រកផ្លែឈើពីដៃថៅកែស្រីយកទៅទុកក្នុងឡានដោយគោរពអលំទោនឡានរបស់នាងចតក្បែរឡានពិភពពេលអ្នកកំឡោះចុះពីឡានងាកទៅឃើញនារីម្ចាស់ហាងអាលីសាស្រស់ស្រីស្រឡាំងកាំងបើកផ្នែកធំធំព្រោះនាងគឺជានីនប៉ុន្តែអ្វីដែលធ្វើឲ្យភពស្រឡាំងកាំងនោះគឺនាងមិនមែនជានីនពីមុនទេនាងប្លែកពីមុនទាំងការស្លៀកពាក់ការតបតែងខ្លួននិងចរិតរូបារនាងពាក់អាវយឺតដៃតូចពណ៌ខ្មៅឆ្នូតសសូកក្នុងខោកបុយសលំអខ្សែក្រវ៉ាត់ពណ៌ទឹកមាសពីលើទៀនគឺទាន់សម័យណាស់សំនឹងគ្រឿងអលង្ការពេជ្រភ្លឺចិញ្ចាចឆ្លោះនឹងកុលកសោខ្ចីរលោងមាត់មងសក់ដែលធ្លាប់តែវែងត្រង់បែបសាមញ្ញតែពេលនេះអ៊ុតភ្លីទឹករលោអង្កាញ់ប្រាស្មាពេជ្រជាស្រស់ស្អាតរហូតដល់មើលមិនចង់ស្គាល់ពិភពស្ទុះតរុនីនទាំងត្រេកអរហូប្រមាណនីនញ៉ាំក្រមុំភ្ញាក់បន្តិចដែរពេលឃើញភពប៉ុន្តែញ៉ាំប្រែទឹកមុខធម្មតាវិញនិយាយបែបហីលោកច្រឡំទេដឹងនិនមិនមែនឈ្មោះខ្ញុំទេចេះមកច្រឡំទៅកាតឆោមល្អងាកមករកពូសូផលឡានជុំតោះពូ